ស្នងការរងម្នាក់វាយគេចម្រិតទាលុយ1200ដុល្លារបាទមានរឿងទៀតហើយបាទបើយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋម្នាក់ដែលត្រូវជាម្ដាយជនរងគ្រោះរស់នៅភូមិពួជ្រៃឃុំពួជ្រៃស្រុកពេជ្រចដាពេជ្រចដាខេត្តមណ្ឌលគិរីខេត្តមណ្ឌលគិរីបានខលមកប្រាប់អ្នកសារព័ត៌មានយើងទាំងភ័យញាប់ញ័រថាកាលពីយប់ថ្ងៃទី28កក្កដាឆ្នាំ2018វាលាមកប្រមាណបាទ 1:30 នាទីយប់កូនប្រុសរបស់គាត់បានបើកគោយន្តទៅដឹកឈើស្រឡៅចាស់ចាស់ដែលសល់ពីគេប្រមូលយកទៅលក់ដើម្បីដោះដូរគុណគង់ជីវភាពខ្លះកាលពីរដូវប្រាំងនឹងយកមកផ្ទះដើម្បីកែច្នៃអាចជាធ្វើផ្ទះតែនៅក្នុងនោះដែរស្របពេលដែលកម្លាំងសមត្ថកិច្ចបើកឡានសេរ៉ែនល្បាតបាទឡានសេរ៉ែនល្បាតនោះក៏ប្រទះឃើញឡានរបស់កូនគាត់បើកដឹកឈើតាមដងផ្លូវអ្នកបើកឡានសេរ៉ែននោះបានបើកដេញតាមប្រភពចាប់ប្រភិញលូកូនរបស់គាត់បានបើកចូលដល់ក្នុងផ្ទះស្រាប់តែក្រុមសមត្ថកិច្ចទាំងនោះមានគ្នាប្រមាណជាង10នាក់ពត់ចាប់បានកូនគាត់ព្រមទាំងវាយតតធាក់បណ្ដាលឲ្យរងរបួសលើផ្ទៃមុខប្រមាណ4ផ្នែកនិងចាប់វាយខ្នោះតែម្ដងស្រាប់ពេលនោះរូបគាត់ជាម្ដាយអាណិតកូនពេកក៏ចេញមុខមកអង្វរសុំកុំចាប់កូនខ្ញុំអីឥឡូវនេះមានរបួសឈាមពេញខ្លួនហើយនៅពេលនោះមានសមាជិកម្នាក់ទៀតចេញមកមុខមកនិយាយមកថាឯងអត់ស្គាល់អញទេចន្ទទិដ្ឋស្នងការរងចា៎បាទពាក់ព័ន្ធទៅនឹងរឿងលោកចន្ទទិដ្ឋស្នងការរងនគរបាលខេត្តអ្នកសារព័ត៌មានយើងបានសុំសួរទៅលោកឡៅសខាស្នងការខេត្តជុំវិញរឿងនេះលោកបានប្រាប់ថាកំពុងហៅលោកចន្ទទិដ្ឋមកសួរហើយបាទចា៎យ៉ាងណាមិញអ្នកងារធានរបស់យើងនៅទីនោះបាទអ្នកប្រមាញ់ភូមិភាគឥសានបាទលោកគឹមសុខនបានកំពុងតែតាមដានរឿងនេះបាទយ៉ាងជាក់លាក់ហើយបច្ចុប្បន្ននេះកំពុងតែតាមដានរឿងមួយទៀតបាទហើយយើងនឹងផ្សព្វផ្សាយនៅពេលក្រោយនេះបាទនៅតបទី2ហើយដល់នេះយើងក៏មិនចង់រំលឹកអីច្រើនដែរប៉ុន្តែក្នុងនាមជាស្នងការមួយចាប់ឈើក៏ដោយចាប់អីក៏ដោយវាមិនគួរដល់ថ្នាក់ខឹងដល់តតធាក់អញ្ចឹងទេបាទចោះអោលោកមិញមិនតតធាក់អុកញ៉ាអ្នកកាងឈើទាំងឡានទាំងឡាននោះទៅហើយបែរមកធ្វើបាបប្រជាពលរដ្ឋមួយឡានតូចមួយឡានកន្លែងហ្នឹងសួរថាគាត់មានប្រមាណលានទៅចា៎យ៉ាងច្រើនបាន10-20ម៉ឺនរៀលហ្នឹងហេបាទ